នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកណានិយាយអីមិនខ្វល់គម្រប់ខួប4ឆ្នាំដេវីតបង្ហាញឡានស្រីទំនើបនិងផ្ទះកំពុងសាងសង់យ៉ាងស្កឹមស្កៃជាការពិតណាស់ក្រោយបួសអស់រយៈពេល1ខែពេលនេះអន្តិនងួនច័ន្ទដេវីតក៏បានលាចាកសិក្ខាបទនិងត្រឡប់មកកាន់វិស័យសិល្បៈវិញធ្វើឲ្យអ្នកគាំទ្រជាច្រើនសប្បាយចិត្តនិងរង់ចាំមើលស្នាដៃថ្មីៗរបស់លោកផងដែរមិនត្រឹមតែប៉ុណ្ណោះថ្មីៗនេះតារារូបនេះក៏បានធ្វើឲ្យ Fan និងគូស្នេហ៍រំភើបមិនស្ទើរដោយលោកបានទិញរថយន្តថ្មីស្រីទំនើបមួយទៀតទុកជាកាដូ Anniversary 4ឆ្នាំរបស់ខ្លួននិងគូស្នេហ៍ផងដែរគូបញ្ជាក់ផងដែរថាមិនត្រឹមតែជាតារាចម្រៀងទទួលបានប្រជាប្រិយភាពប៉ុណ្ណោះទេតែតារាប្រុសរូបនេះក៏នៅមានចំនួនផ្ទាល់ខ្លួនដែលបានបើកជាមួយគូស្នេហ៍ដែលជាកញ្ញាទេពបុព្រឹកថែមទៀតផងដោយប៉ុន្មានឆ្នាំចុងក្រោយនេះទាំងការងារសិល្បៈនិងចំនួនកាន់តែជោគជ័យទន្ទឹមគ្នាគូឲ្យកត់សម្គាល់ផងដែរជាពិសេសបើងាកទៅមើលជីវិតឯកជនរបស់តារាប្រុសរូបនេះវិញក៏មិនណយប៉ុន្មានដែរដោយមួយរយៈចុងក្រោយនេះលោកតែងតែចំណាយលុយទៅលើសម្ភារៈម៉ាកល្បីៗដែលមានតម្លៃថ្លៃនិងតែងរថយន្តជាច្រើនគ្រឿងសុទ្ធសឹងតែជាប្រភេទឡានស្រីទំនើបទាំងអស់ជាក់ស្ដែងមុននេះបន្តិចតារាចម្រៀងពូកែរ៉េបនឹងអាចតែងនិពន្ធបទភ្លេងបានដោយខ្លួនឯងរូបនេះបានធ្វើឲ្យមហាជននិងแฟนជាច្រើនបើកភ្នែកធំៗក្រោយលោកបង្ហាញរថយន្តស្រីទំនើបពីរគ្រឿងដាក់ទន្ទឹមគ្នានិងបង្ហាញប្លង់ផ្ទះធំទូលាយកំពុងសាងសង់ផងដែរលើសពីនេះទៅទៀតលោកក៏បាននិយាយថាស្រីខ្មៅមិនមែនស្លូតទេតែស្រីសក៏មិនណយដែររស់នៅដោយជីវិតខ្លួនឯងតើនឹងត្រូវទៅខ្មាស់និងមាត់អ្នកណាសំខាន់មិនបំពេញអ្នកដតីសេចក្តីសុខកើតឡើងដោយឯងឯងចាស់ចាស់ប្រាប់ហើយខ្ញុំក៏ស្ដាប់បង្គាប់គាត់ថាស៊ូចង្អៀតផ្ទះកុំឲ្យតែចង្អៀតចិនឥឡូវផ្ទះរាល់ថ្ងៃនឹងចង្អៀតហើយគិតមិញមានចាំអាអត់ចង្អៀតហើយសិនតើបានធូរស្រាលបន្តិចហាហាហា Living a good life happy for anniversary table ព្រឹងចាញាក់សាច់ត្រឹតៗតែម្ដងជាដេវីតបង្ហាញឡានស្រីទំនើបតម្លៃថ្លៃកប់កំចំនួន2គ្រឿងនិងផ្ទះកំពុងសាងសង់យ៉ាងធំទូលាយដែលឃើញហើយមិនសរសើរមិនបានប្រាក់ចំណូលក៏ដូចជាទ្រព្យសម្បត្តិរបស់ជីដេវីតនិងកញ្ញាទេបុប្រឹងពិតជារកបានមិនធម្មតាធ្វើឲ្យแฟนបើកភ្នែកធំៗគ្រប់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា